រៀនធម៌ផងទៅតាណាមានរឹកមានពៀទៅនឹងពុទ្ធាំធម្មំសង្ឃំសមាធិសមាធំសមាធិយាមិបល័យនឹងប្រកែណាខ្មោចទៅសួរគាត់ទៅសើបល័យគាត់ហ្នឹងណាទៅសួរហ្នឹងយាយយុក នឹងបល័យបល័យខ្មោច ហើយគាត់ប្រាប់អញណាគាត់អាណិតយាយឃើញយាយដើរឆ្លោះកែបឆ្លោះត្រីចិញ្ចឹមម៉ែឪចិញ្ចឹមប្តីណែអាចារ្យគាត់ឃើញគាត់ប្រាប់យាយខ្មោចទៅសួរ ឲ្យសូត្រមិន ពុទ្ធាំធម្មំសង្ឃំសមាធិសមាធំសមាធិយាមិឲ្យសូត្រ7ចប់ហើយអាចដេកតាណាក៏បានដែរចោលដេកដុំ7ដុំជុំវិញហើយអាចដេកកន្លែងណាក៏គ្មានស្អីហ៊ានចិត្តដែរដែរ នឹងនឹងបល័យបល័យខ្មោចហ្នឹង ដែរ នឹងបល័យខ្មោចហ្នឹង អឺបល័យការពារខ្លួនហ្នឹងខ្មោចដោយមនុស្សក៏ដោយ